ចាំលោកបង្ហាញច្រើនបង្ហាញច្រើនតាមទៀតណាអត់សរបស់នេះណានោះហើយមកហើយមកចាំខាងទៅនោះរក្សាខាងទៅបង្ហាញច្រើនចាំបានលោកណាទៅណាសូមអរគុណពី
Dan